មានសម្ដែងខ្ញុំព្រះករុណាជាមាធិបសូមនមស្ការចំពោះគុណព្រះរតនត្រ័យគុណព្រះពុទ្ធគុណព្រះអរគុណព្រះសង្ឃសូមថ្វាយបង្គំចំពោះព្រះសេរីរាជាព្រះប្រអង្គដែលបាននិមន្តមកចូលរួមក្នុងឱកាសនេះសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ជាពិសេសគឺញោមសនបព្វាវ័ននិងកូនប្រុសដែលមានសទ្ធាជ្រះថ្លាបានរៀបចំធ្វើបុណ្យគួបគម្រប់100ថ្ងៃជួយដល់ស្វាមីទាំងរបស់ទុកគឺញោមមេឃមនីសថាថ្ងៃនេះជាថ្ងៃសុខដល់រួចខែពិសាឆ្នាំមកមីឆស័កពុទ្ធសករាជ2558ត្រូវនៅថ្ងៃទី23ខែឧសភាគ្រិស្តសករាជ2014ជាថ្ងៃមួយដ៏មានអខត្តឫកជាថ្ងៃបុណ្យតក្កិណានុប្បទានឬក៏បុណ្យខួបគម្រប់100ថ្ងៃជាថ្ងៃសូត្រមន្តៀបញោមពុទ្ធបរិស័ទទាំងអស់បានជើញមកៀបចំមហោបាហាហើយក៏ពីនេះឱកាសនេះគឺរៀបចំធ្វើកិច្ចបុណ្យរបស់យើងតទៅហើយដូច្នេះកម្មវិធីបុណ្យដែលអាត្មាបានប្រកាសប្រាប់ញោមនឹងបានប្រកាសច្បាស់ថាតែញោមថ្ងៃនេះចង់ធ្វើអីខ្លះបើសិនជាខុសអធិស្ឋានញោមកន្លែងណាគឺសូមញោមប្រាប់អាត្មាឲ្យកែវិញបើចឹងសូមរំពើថាកម្មវិធីបុណ្យរបស់យើងនៅក្នុងឱកាសនេះទី1គឺការនមស្ការចំពោះគុណព្រះសម្មាត្រៃទី2ការសមាទានឫកសលទី3ចម្រើនព្រះបរិត្តទី4សំដែងនៅពធទេសនាហើយទី5ឧទ្ទិសកុសលជូនដល់បុព្វការីជូនរបស់ញោមជាពិសេសគឺញោមពេជ្រមនីសថាអញ្ចឹងការសំដែងពធទេសនាបើសិនជាញោមហត់នៅខ្លាំងលើកទាំងថ្ងៃស្អែកក៏បានតែប្រកាសដើម្បីរៀបប្រាប់ញោមបើញោមអាចស្ដាប់បានក៏ស្ដាប់ថ្ងៃហ្នឹងហើយបើអាចទេអាចបានដែរទេណាអញ្ចឹងសូមចម្រើនពរប្រាប់លោកកាវិធីបុណ្យដល់ញាតិញោមទាំងអស់គ្នាដើម្បីនឹងរៀបចំកាយវិការចិត្តអំពីនៃកិច្ចបុណ្យទាំងអស់ដោយចិត្តបានចម្រើនពរខាងដើមណាជាប្រាប់ញោមថាទេសនាឬក៏អត់ទេញោមស្អែកណាស់ណាសូមស្អែកណាស់ចាំស្អែកក៏អញ្ចឹងកម្មវិធីបុណ្យទី1នមស្ការថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យទី2សមាទានឫកសលទី3ចម្រើននៅព្រះបរិត្តហើយទី4អតិកុសលជូនដល់បុព្វការីជូនរបស់ញោមមានញោមវិជ្ជនិស្ថាជាតាមនៅក្នុងឱកាសនេះអញ្ចឹងសូមញោមទាំងអស់ជ្រាបគឺសូមជឿលោកអាចារ្យញោមអុកសែនតាមញាតិញោមពេញកម្មវិធីបងប្អូននោះដូចតទៅសូមជម្រាបតសាធុសាធុសាធុដូច្នេះសូមអញ្ជើញអរលោកលោកយាយលោកតាទាំងអស់គ្នាដើម្បីរៀបចំកាយវិការចិត្តនិងនមស្ការព្រះរតនត្រ័យថ្វាយបង្គំព្រះជាមួយនឹងយើងខ្ញុំដូចតទៅ
นะโมตัสสะภะคะวะโตเธอหักหาเอาเซรไซบังคมคุณ
Upasa Nyakyang Honte Wisung Wisung Rekhanya Khanya Tesarane Nasaha Pancak Sailani Jamya Tuke Jambe Nyakyang Honte Wisung Wisung Rekhanya Khanya Tesarane Nasaha Pancak Sampun
ស្មាតិឡើងវិសោតិហជាសាទុស
ប្រតិបត្តិពុរេយសាសនាប្រទេសឥណ្ឌាសាទុកម្មិទ្ធសាយាបតាំទុកាកាឡាឥស្បតេបតិយសាសនាប្រទេសឥណ្ឌាសាទុកម្មិទ្ធសាយាបតាំទុកាកាឡាឥស្បតេបតិយសាសនាប្រទេសឥណ្ឌាសាទុកម្មិទ្ធសាយាបតាំទុកាកាឡាឥស្បតេបតិយសាសនាប្រទេសឥណ្ឌាសាទុកម្មិទ្ធសាយាបតាំទុកាកាឡាឥស្បតេបតិយសាសនាប្រទេសឥណ្ឌាសាទុកម្មិទ្ធសាយាបតាំទុកាកាឡាឥស្បតេបតិយសាសនាប្រទេសឥណ្ឌាសាទុកម្មិទ្ធសាយាបតាំទុកាកាឡាឥស្បតេបតិយសាសនាប្រទេសឥណ្ឌាសាទុកម្មិទ្ធសាយាបតាំទុកាកាឡាឥស្បតេបតិយសាសនាប្រទេសឥណ្ឌាសាទុកម្មិទ្ធសាយាបតាំទុកាកាឡាឥស្បតេបតិយសាសនាប្រទេសឥណ្ឌាសាទុកម្មិទ្ធសាយាបតាំទុកាកាឡាសក្កិកម្មចរុបេង គិរិសខារតកេ ចន្ទលកេ វិមានេ ទីបេរតេ ចក្កិមេ ចរុវណ្ណកនេ គិហវធម្មកេ ចេ ភវមេ អាចារ្យន្តតេ វិជ្ជលថលវិសមេ ជាSant
ញ្ចបញ្ញាសញ្ចចតវេសតសហសកេតសសតសហសនិណមិអមិសរសាអហង្កេសង្ឃមញ្ចសង្ឃញ្ចអតរេញាញាមិអមិហង្នមការានុភាវេណានភាសាកេឧបតវេអនេកអន្តរាយាភវិនាសន្តោអសេសតោសម្ពុទ្ធេមញ្ចវករសតេអតជាតាល័យសសហសកេវិសតេសតសហសានិញាមិអមិសេរសាវាសង្កេ
វាយានរតនានបណៃតានណោសមាងអតតថាកតេណៃតេមបេពតទេរតនានបណៃតានអេតេនសៃជេនសវតេហាតកយានវិរិយកានអមតានបណៃតានយតេចគិយសាក្ខមុនីសមាហេតោណតេណធម្មេសមន្តិកញ្ញេតំបេធម្មេរតនានបណៃតានអេតេនសៃចេនសវតេហតយំពុទ្ធសេតោបរិវត្តយេសុចិនសមាទិមេអន្តរកញ្ញមេហុសមាទិនេសមោនវេចតេចំបេតំមេរតនានបណៃតានអេតេនសៃចេនសវតេហតយេពងកលាអតសតានបសតថាចតារិអេតានិយុគិយានិហនតេត្យកេណៃយាសុខតាសសាវកាអេតេសុតិនិយានិមហាសង្ឃរតនានបណៃតានអេតេនសៃចេនសវតេហតយេសោបយន្តាមនសាទុលហេតនង្កានិណោកតមសាសនាមិតេបតិបត្តាមតង វិក័យហឡាធិយមុទិយនាភូតង បញ្ចមាន ិយិតំ វិសង្ឃរតនានបណៃតានអេតេនសៃចេនសវតេហតយន្តន្តខៃឡោបតវង្សេតោអេអាយតោភិវិយេពិអសម្បកម្មយោតតោបមាំងសាបរិសង្វតិយវិយោអរិយសច្ចានិអវេចបាសតេទាំបិសង្ឃេរតនានបណៃតានអេតេនសៃចេនសវតេហតយេអរិយសច្ចានិវិទ្យាវយន្តកំភេរបញ្ញេនសតេសេតានិកញ្ចាមិតេហតពុសាបមន្តានតេភវង្គអាត្មមេតិយន្តេទាំបិសង្ឃេរតនានបណៃតានអេតេនសៃចេនសវតេហតសហវសតេសនសម្បទាយតយាសទ្ធម្មាចិត្តាភវន្តសង្កាយតនទេវិជ្កាញ់ចិត្តាញ្ចសីលាប្រតាំងវិមយតនិកាញ់ចិត្តតោអបាយេចវបមតកាចចាបតានាមិអប្រពកាតំឥទ្ធំវិសង្ឃេរតនានបណៃតានអេតេនសៃចេនសវតេហតកញ្ចាវិសោកម្មង្ការោតេបាណកំកាយេនវិជ្ជាយុតចេតសាវៈអប្រពសោតាសបតេយតិយាកបតាតតបត្យាសវតាយទាំបិសង្ឃេរតនានបណៃតានអេតេនសៃចេនសវតេហតវណាកកំពេយថាកោសិតាគេកមហានាមិយ
សេបតមាសមង្គមហេតតោបមង្គមវរង្គអតេសយិនពៀនគិមង្គបរមង្គហេតាយរិទ្ធិមិពុទេរតនង្គបណៃតាំងហេតនសាយចេនសវតេហតវរោវរញ្ញោវរតោវរិយហរោអង្គតរោធម្មវរង្គអតេសយិមេពុទេរតនង្គបណៃតាំងហេតនសាយចេនសវតេហតុកៃនង្គបុរាណង្គនវង្គនាទេសំភវង្គវិរតចត្តាយតិកេពវាស្មន្តេកៃនពិជាអវិរលចន្ទានបន្តតិរិយថាយំភតិបោយទាំមេសង្ឃេរតនង្គបណៃតាំងឯតេនសាយចេនសវតេហតុយានិសភូតានិសមាកតានិភូមិនិវិយជានិវៈអន្តលង្ខេតតាកតំទេវអនសពោចិតំពុទ្ធំនវាសង្ឃសវតេហតុយានិសភូតានិសមាកតានិភូមិនិវិយជានិវៈអន្តលោកេតតាកតំទេវមនសពោចិតំធម្មំនមាសង្ឃសវតេហតុយានិសភូតានិសមាកតានិភូមិនិវិយជានិវៈអន្តលោកេតតាកតំទេវមនសពោចិតំសង្ឃំនមាសង្ឃសវតេហតុទេវតោយៈកាទេវតេសិនទេបិងសនំយមេជេវានយញ្ចន្តោរតតំទីវមតំទីតោសុខំសុផតិសោតោចបាបង្ខេចិនបាសតេអេរមាទិគុណោបេតាំវរតតំតំប្រធម្មាហេករណយមតុគុសលេយន្តំសន្តំបត្យាអភិសមេចសង្ហោជុញសោជុញសវចាចសពន្ទុអនន្តិវិនេសន្តោសកាចសបរោចអបកៃចោចសលោកាវាទេសន្តំព្រិយោចនបកាចអបកាពកលេសោអនន្តោកាធនចកតំសមាចរេកញ្ចិយានវិញ្ញោបរេអបវត្តេយំសកិណោវិកេមិណោហន្តសម្ពេសត្តាភវន្តសមេតាតាយេកេចិបាណពុទ្ធាហេតាកាវិដ្ឋាវរិយវិអនវសេសាទិគិយវិជេមហន្តាវិមៃជិមិរាសកាអនកតោលាតេថាវិជេតាយេយទុរេវសੰជាវិទុរេភោតាវិសੰភវេសៃវិតាភោតារាភវន្តសុគិតាតាយេបរោបរង្គនិកោបេធនេតិមញ្ញេតកាតចិនំកញ្ចិភិរោសនាបតិកសញ្ញាណេយមញ្ញាសតោកមេចៃយមិតាយថានិយំភោតតាំងអាយ
សាឯកបតមនរៈឯឯវំបិសាពពុទេសំមានសំភាវយេអបរិមាណំមេតញ្ញសម្បលោកស្មគ្មានសំភាវយេអបរិមាណំអន្តំអតោចតរិយញ្ចសំភាតំអវេរំអសម្បតំរតញ្ញរំនិសន្ណោវាសយានោវាយាវតាសវិកតមត្ថោឯកំសតំអតតៃយប្រមមេតំវិហារំឥតមេឧតតញ្ញានុបកម្មសីលវេតាសនេនសម្បន្នោកាមេសុវិន័យយកេតំដៃជាទុកម្មសីយ៉ាងពុណរេតៃតេយៈយ៉ាងទេវមនសានជាយោតបរាជិតោវិរសេនាភិកន្តាសមន្តាវិតសយោចនេខន្តិមេត្តាតថាណវត្តាំសេតវាណជាកុមារពញាពវេងសរន្តោតមជ្ឈាកំវិសាទិយបរិយាបញ្ញាទិសោថាណាមេតាយចសុខាយចពតកិច្ចាវិសោទេត្វាបរតតន្តំកណំមេតេយៈយន្តោពតិយាមោលេសច្ចានំនំទិវាតនោឯវង្វង្វិជយោអិជ្ជយាសច្ចយមន្តលេអបរាជិតបលង្កេសីសេផតវិបោកៈរេវិសេសេសាកពុទ្ធាណាងអាកាបតោបមោតតិសុញាខាតាំងសុញាកលាំងសុភភាតាំងសតិតាំងសុគណោសមហតោយសយតតាំងប្រមាចារិសុភភាកិណាងកាយកម្មាងវាចាកម្មាងបត្យាកិណាងបត្យាកិណាងមនោកម្មាងបណ្ឌិតិទេបត្យាកិណាបត្យាកិណាឯកត្វានលភាន្តតេបត្យាកិណេយាសិមេសានាងអញ្ញាវតមេសានាងវរង្ហេតេនសច្ចវៃចេណោទុតេជាយមង្គលាណាតិមេសានាងអញ្ញាធម្មមេសរណាងវរង្ហេតេនសច្ចវៃចេណោទុតេជាយមង្គលាណាតិមេសានាងអញ្ញាធម្មមេសរណាងវរង្ហេតេនសច្ចវៃចេណោទុតេជាយមង្គលាញ្ញាកញ្ចរតនាងលោកេវេចតិវិវិធាពតរតនាងពតសមង្គាតិតាស្មាសោតិពវន្តតេយានកញ្ចរតនាងលោកេវេចតិវិវិធាពតរតនាងកាមសមង្គាតិតាស្មាសោតិពវន្តតេយានកញ្ចរតនាងលោកេវេចតិវិវិធាពតរតនាងសង្ឃសមង្គាតិតាស្មាសោតិពវន្តតេសក្កត្វាមុន្តរតនាងអោសថានអតមង្គវរង្ហេតាំងទេវមនោសានាងគតតេចេណសោតិណោណាសន្តបត្តវិសាពេតំកែវឧបសមេនតេសក្កត្វាធម្មរតនាងអោស
វាសម្បេកយាវុបសម្បេតតេសាកាធាសង្កតនាងអសតាងអតមង្វរង្អោណៃយ៉ាងបោណៃយ៉ាងសង្កតេចេណសោធនាងសន្តបតវាសម្បេរៈយាវុបសម្បេតតេសាពិតិយោវិបច្ចន្តសាបរោគោវិនាសតមយតេភវៈធម្មការាយោសង្ឃៃតិគិយុកោភវៈអភិវេទនសៃលេសន្តិចាំវរធិបច្ចាយិកោចតតារោធម្មាវត្តន្តិអាយុវណ្ណោយាកពោតានាបាបកានិវិរណាបរតតាសានុភាវេណហំបតិសានោបតិវេយាកពុធានុភាវេណកាយានុភាវនៃប្រពន្ធគ្រប់ព្រះសាបតមមានុភាវេណកាយានុភាវនៃប្រធរតពុរសាបសង្ឃាភាវេណដោយអនុភាពនៃប្រសង្ឃទាំងពួងវត្តរតនំធម្មរតនំសង្ឃរតនំតណាងរតនានាងអនុភាពវេណដោយអនុភាពនៃបរតនទាំង៣គឺពុន្ទរតនៈ១ធម្មរតនៈ១សង្ឃរតនៈ១ចតុរាសីកសាសធម្មខន្ធាអនុភាពវេណដោយអនុភាពនៃប្រធមខន្ធ80000គួតគួតមដកតិយានុភាពវេណដោយអនុភាពនៃប្រត្រៃវៃអចិន្នសាវកានុភាពវេណដោយអនុភាពនៃសាវៈនៃប្រាជ្ញាត្រៃសាពេតេរោគិរោគទាំងឡាយទាំងពួងនៃអ្នកសាពេតេភយាភ័យទាំងឡាយទាំងពួងនៃអ្នកសាបេតេអន្តរាយាអន្តរាយទាំងឡាយទាំងពួងនៃអ្នកសាបេតេតនិវត្តានិមន្តអក្រទាំងឡាយទាំងពួងនៃអ្នកសាបេតេអបាទវិញ្ញាណអបាទគល់ទាំងឡាយទាំងពួងនៃអ្នកវិនាសន្តសូមឲ្យវិញ្ញាណបាត់ទៅអាយុវតកសេចក្តីចម្រើនដោយអាយុធនវតកសេចក្តីចម្រើនដោយត្រង់សរីវតកសេចក្តីចម្រើនដោយសរីសុស្រីយសវតកសេចក្តីចម្រើនដោយយសវរវបលវតកសេចក្តីចម្រើនដោយកំឡាំងវណ្ណវតកសេចក្តីចម្រើនដោយពោសបលកាយកវតកសេចក្តីចម្រើនដោយសោកខោទសាបតិសោកឲ្យមានតនអ្នកឲ្យបានសពសពតាមលោកករោគបយាវេរាសេចក្តីតបនឹងរោគនឹងភ័យនឹងពៀទាំងឡាយក្តីសោកកាសាតជបាតវាសេចក្តីសោកទាំងឡាយក្តីសត្រូវនាងអបត្រពទាំងឡាយក្តីអនេកាអន្តរាយាពេអន្តរាយទាំងឡាយតែច្រើនក្តីវិនាសានតយតេយសាសូមឲ្យវិនាបាត់ទៅដោយតែជានៃអនុភាពមានពលទាអនុភាពជាតាមនោជាសាតិតនាងវាភាំងសេចក្តីសម្រេចនៃចិត្តជំនះក្តីក្របក្តីលៀបក្តីសតិភិ
ាស្យាសុខាពលាំងសួស្តីដៃជោគជ័យល្អដៃសេចក្តីសុខដៃកម្លាំងដៃសិរីអាយុជវណ្ណាជបញ្ញាសិរីដៃអាយុដៃពលសពោកាយដៃពោកាំងវតិជាយសវាភោគសម្បត្តិដៃសិក្តីជប្រាដៃមានយោដៃសតវាសាចាយុអាយុប្រមាណរយស្នាមដៃជីវសតិពវន្តតេសិក្តីសម្រេចនៃកិរិយាចិញ្ចាំជីវិតជាសុខដៃនឹងអតិសូមឲ្យមានដល់យ៉ាI'm not afraid of the dark.
Yeah.